អភិបាលនៃខេត្តពោធិ៍សាត់ចែកបានកម្មសិទ្ធិដីធ្លីដល់ប្រជាពលរដ្ឋចំនួន2ភូមិនៅក្នុងស្រុកកណ្ដៀងអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់កាលពីថ្ងៃទី4សីហាម្សិលមិញបានអញ្ជើញជាអធិបតីក្នុងពិធីប្រកាសចែកវិញ្ញាបនបត្រសម្គាល់ម្ចាស់អចលនវត្ថុក្នុងភូមិអន្លង់វិលនិងភូមិផ្សារឃុំផ្សារសរុបចំនួន1213បានស្មើនឹង464គ្រួសារឯបរិវេណសាលាឃុំផ្សារស្រុកកណ្ដៀងខេត្តពោធិ៍សាត់ក្នុងឱកាសនោះឯកឧត្តមម៉ៅធនិនបានសម្ដែងនៅសេចក្តីសម្មនារីករាយក្រៃលែងនិងធ្វើការវាយតម្លៃខ្ពស់ដល់មន្ត្រីនៃមន្ទីររៀបចំដែនដីនគររូបនីយកម្មសំណង់និងសូរិយោដីខេត្តព្រមទាំងអាជ្ញាធរពាក់ព័ន្ធទាំងអស់ដែលបាននឹងកំពុងអនុវត្តការចុះបញ្ជីដីធ្លីជាលក្ខណៈប្រព័ន្ធនៅមូលដ្ឋានរៀងខ្លួនជាក់ស្ដែងនៅថ្ងៃនេះយើងប្រារព្ធពិធីចែកបានកម្មសិទ្ធិដីធ្លីទាំងពីរភូមិនេះសរុបចំនួន1213បានស្មើនឹង464គ្រួសារដែលកំពុងមានវត្តមាននៅទីនេះអាយដាមបានបន្តទៀតថាកម្មវិធីចុះបញ្ជីដីធ្លីជាលក្ខណៈប្រព័ន្ធនេះគឺជាកម្មវិធីរបស់រាជរដ្ឋាភិបាលកម្ពុជាជាគោលនយោបាយកាត់បន្ថយភាពក្រីក្រតាមរយៈការដោះស្រាយស្ថានភាពនៃការកាន់កាប់ដីធ្លីឲ្យមានសុវត្ថិភាពនិងគ្មានចំនួនដែលជួយលើកកម្ពស់ជីវភាពរស់នៅរបស់បងប្អូននិងជំរុញកំណើនសេដ្ឋកិច្ចជាតិផងដែរបើយោងតាមរបាយការណ៍របស់ប្រធានមន្ត្រីនិងជានាយកចាត់ការកម្មវិធីអនុវិស័យរដ្ឋបាលដីធ្លីខេត្តបានឲ្យដឹងថាចាប់តាំងពីឆ្នាំ2009រហូតមកដល់បច្ចុប្បន្នការចុះបញ្ជីដីធ្លីជាលក្ខណៈប្រព័ន្ធបានសរុបចំនួន 46,592 ក្បាលដីចែកជូនប្រជាពលរដ្ឋសរុបចំនួន 44,996 ក្បាលដីគ្របដណ្ដប់លើឃុំសង្កាត់ចំនួន14និងភូមិចំនួន125